មនុស្សក្បត់ម្នាក់នោះមុខដូចជាប្រហែលប្រហែលណាស់ សាំងគូនម៉ូ អូជ្រុលអូអូអូអ្នកគ្រូអ្នកលោកគ្រូបើជាលោកគ្រូមែនអូយសិស្សលោកគ្រូចិត្តឡាប់អើយលោកគ្រូ ឯងស្គាល់នគរពឹសដែរទេ ខ្ញុំស្គាល់តើនោះគឺជាកន្លែងដែលគ្រប់គ្នាទៅតាមគ្នាចូលទៅឱកាសតបានហើយខ្ញុំបានឮថាទោះបីជាទូតស័ក្តិសិទ្ធិនៃនគររាត្រីលោកម្ចាស់វិនខុងនោះថ្ងៃនេះក៏បានមកដល់ផ្ទាល់ដែរ វិនខួងវ៉ាន់អឺពួកយើងឆាប់ទៅទីនោះទៅទៅមើលថាមានរឿងអី ទូតស័ក្តិសិទ្ធិវិនខួងដែលឯងនិយាយដល់ពេលនេះណៃណា រាល់ពេលដែលទូតស័ក្តិសិទ្ធិត្រឡប់មកវិញតែតែទៅសម្រាប់នៅដំណាក់របស់ម្ចាស់ក្រុងនគរពឹសច្រើនថ្ងៃបាទគុណគូមើលទៅគួរតែបត់ដល់ហើយ ក្រុមអាគីជ្រើសរើសសមាជិក ទីនេះមានរបៀបវិន័យជាងនៅខាងក្រៅអ្នកសំសើកម្រាប់ពួកនេះមានវិន័យ ក្រុម ណាស់ អាគីជ្រើស នៅពីក្រោយកន្លែងមួយនេះច្បាស់ជាមានអ្នកខ្លាំងជាងបង្អែ ក្រុ ម មអាគីជ្រើសរើសសមាជិក នេះគឺជាថ្មីដៃរបស់ម្ចាស់ក្រុងនគរពឹសឱសថដែលម្ចាស់ក្រុងនគរពឹសស្រឡើងអាចចម្រើនកម្លាំងដល់កម្រិតចាប់កំណត់យ៉ាងឆាប់រហ័សតាមការពិតខ្ញុំឲ្យលើកនេះព្រោះតែចាប់បានឱសថមួយគ្រាប់ប៉ុន្តែឱសថពឹសនេះត្រូវប្រើបន្ទុកឧទ្ទិសខ្លួនដើម្បីដូរមកបន្ទុកឧទ្ទិសខ្លួនបានមកពីការធ្វើការរួមនៅនគរពឹសតែប៉ុណ្ណោះម្ចាស់ក្រុងបានប្រើវិធីនេះក្នុងការរួបរวมអ្នកសំសិលទូទាំងសមុទ្របិសាចឲ្យមកទីនេះ នគរពឹសគឺនគររាត្រីដែលរួបរวมអ្នកសំសិលមែនទេ ហេមិនអាចទេមិនអាចទេនគរពឹសមិនស័ក្តិសមទេគ្រាន់តែមួយក្នុងចំណោម7ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់នគររាត្រីតែប៉ុណ្ណោះ នគររាត្រី បើតាមការនិទានតតគ្នាស្ដេចបិសាចរាត្រីនិរន្តរ៍ទោះបីមិនធ្លាប់បង្ហាញខ្លួនប៉ុន្តែទូទាំងសមុទ្របិសាចបីជាព្រមស្ដាប់បញ្ជារបស់ស្ដេចបិសាចរាត្រី